ួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើចិត្តអណិតអាសូរមានលក្ខណៈដូចម្តេចព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក3ខ8នៅទីបញ្ចប់ត្រូវមានចិត្តគំនិតតែមួយនឹងរួមសុខទុក្ខជាមួយគ្នាត្រូវមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកដោយបងប្អូនបង្កើតមានចិត្តអាណិតមេត្តានិងសុភាពព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក3ខ8ព្រៃមនអ្នកស្ដាប់ចិត្តទីមេត្រីកាសែត The Washington Post ប្រើពាក្យថាចិត្តអាណិតអាសូរជាឈ្មោះនៃកម្មវិធីចំណាយរបស់រដ្ឋាភិបាលដើម្បីជួយដល់ជនក្រីក្រនិងជនអនាថាទោះបីជាគ្មានបុគ្គលណាម្នាក់ប្រកែកជំទាស់ចំពោះកម្មវិធីរបស់រដ្ឋាភិបាលក្នុងការជួយដល់ជនអនាថានិងជនក្រីក្រនេះក៏ដោយប៉ុន្តែគោលគំនិតនៃចិត្តអាណិតអាសូរដែលជាកម្មវិធីមួយរបស់រដ្ឋាភិបាលនេះហាក់ដូចជាមានអត្ថន័យខុសឆ្ងាយពីគោលគំនិតព្រះគម្ពីរតាក់ទងនឹងពាក្យមួយនេះពាក្យថាចិត្តអាណិតអាសូរត្រូវបានរកឃើញចំនួន41ដងនៅក្នុងខគម្ពីរចំនួន39ហើយពាក្យនេះតែងតែពាក់ព័ន្ធជាមួយនឹងការចូលរួមរបស់បុគ្គលជានិច្ចខ្ញុំបានយល់អំពីបញ្ហានៃការចូលរួមរបស់បុគ្គលជាច្រើនឆ្នាំមុននៅពេលដែលខ្ញុំបានជួបនៅក្នុងការកកស្ទះចរាចរណ៍មួយនៅក្នុងទីក្រុងម៉ានីលនៃប្រទេសហ្វីលីពីនតាមធម្មតាមានក្មេងតូចម្នាក់ដឹកដៃអ្នកសុំទានពីការភ្នែកម្នាក់ដើរគោះកញ្ចក់ឡានដើម្បីសុំលុយទោះបីខ្ញុំយល់ថាពួកគេអាចយកលុយដែលសុំបានទៅប្រើប្រាស់លើរឿងផ្ដេសផ្ដាសក៏ដោយប៉ុន្តែខ្ញុំមិនដាច់ចិត្តថាមិនអោយនោះទេហើយក៏លូកហោប៉ៅដាក់ទានលុយដល់អ្នកសុំទាននោះដដែលខ្ញុំតែងតែមានអារម្មណ៍ថាការដែលដាក់ទានដល់មនុស្សម្នាក់ដែលសុំលុយយកទៅធ្វើអ្វីមួយនោះប្រសើរជាងការដែលយើងបដិសេធពួកគេទាំងពួកគេពិតជាស្រីឃ្លានយ៉ាងពិតប្រាកដអង្គុយនៅកៅអីខាងក្រោយខ្ញុំគឺជាអ្នកស្រីគឹមវិកជាអ្នកចម្រៀងជនជាតិកូរ៉េសញ្ជាតិអាមេរិកកាំងម្នាក់ដែលបានពីការភ្នែកទាំងសងខាងដោយសារតែគ្រាប់បែកទម្លាក់បានផ្ទុះឡើងនៅចិត្តនាងក្នុងពេលដែលនាងកំពុងតែឈរមើលគ្រាប់បែកទម្លាក់ការនាងនៅជាក្មេងស្រីតូចម្នាក់នៅក្នុងប្រទេសកូរ៉េដែលជាប្រទេសកំណើតរបស់នាងខ្ញុំក៏បានបញ្យល់ប្រាប់គាត់ថាមានអ្នកសុំទានម្នាក់កំពុងតែសុំលុយភ្លាមៗនាងបាននិយាយថាសុំចាំមួយផ្លែតហើយនាងក៏បានលូកដៃចូលកាបូបរបស់នាងហើយយកលុយមួយចំនួនធំចេញមកហើយគាត់ប្រាប់ថានេះលុយសូមឲ្យតែអ្នកសុំទានចុះនាងបាននិយាយបណ្ដើរហើយហុចលុយនោះមកញាត់ក្នុងដៃរបស់ខ្ញុំបណ្ដើរដើម្បីខ្ញុំអាចជូនទៅអ្នកសុំទានបាទពេលដែលឡានចាប់ផ្ដើមបើកទៅមុខបានបន្តិចអ្នកស្រីគឹមបាននិយាយថាខ្ញុំយល់អារម្មណ៍ដែលត្រូវដើរសុំទានដើម្បីបានអាហារមកចំអែតក្រពះនេះដោយអ្នកស្រីបានបញ្យល់ទៀតថាការពេលនាងនៅតូចនឹងពីការភ្នែកប្រសិនបើមនុស្សមិនឲ្យអាហារដល់នាងជាការឆ្លើយតបចំពោះការសុំទានរបស់នាងទេនោះនាងនឹងត្រូវដាច់ពោះស្លាប់មិនខាននាពេលនោះនៅពេលដែលឡានរបស់យើងបន្តដំណើរទៅមុខទៀតខ្ញុំមានអារម្មណ៍ប៉ះពាល់ចិត្តយ៉ាងខ្លាំងចំពោះទង្វើនៃការដាក់ទានរបស់យើងវាបានធ្វើឲ្យខ្ញុំមានក្តីបារម្ភប៉ុន្តែសម្រាប់នាងវិញនាងមានចិត្តអាណិតអាសូរជាពិតប្រាកដយ៉ាងណាមិញមានរឿងមួយចំនួនដែលខ្ញុំមិនអាចយល់បានឡើយខ្ញុំមិនអាចយល់ពីជំរឿនៃការឈឺចាប់ដែលលោកអ្នកមានឡើយខ្ញុំមិនអាចយល់ពីអារម្មណ៍ឯកោរបស់អ្នកឬសេចក្តីថប់បារម្ភដែលអ្នកមានដោយសារតែអ្នកបានខ្លាចជាជន់រងគ្រោះនៅក្នុងជីវិតនោះឡើយប៉ុន្តែការនេះមិនបានបញ្ឈប់ខ្ញុំពីការជួយអ្នកឡើយហើយពេលដែលខ្ញុំជួយខ្ញុំចាប់ផ្ដើមយល់
យ៉ាងហោចណាស់បានតិចតួចអំពីអ្វីដែលអ្នកកំពុងតែជួបប្រទះនិងកន្លែងដែលអ្នកស្ថិតនៅបញ្ហារបស់យើងនាពេលសប្តាហ៍គឺថាយើងមិនខ្វល់ឡើយយើងសប្បាយចិត្តដោយទុកឲ្យរដ្ឋាភិបាលឬស្ថាប័នណាមួយជាអ្នកធ្វើវាចុះឬបើមិនដូច្នោះទេអ្នកនិយាយថានេះមិនមែនជាបញ្ហារបស់ខ្ញុំឡើយព្រះម្នាក់ស្ដាប់ជាទីស្រឡាញ់ព្រះយេស៊ូវមានចិត្តក្តួលអាណិតចំពោះមហាជនដែលបានមកស្ដាប់ទ្រង់មានបន្ទូលហើយទ្រង់មើលឃើញពួកគេជាមនុស្សដែលតែតោលដូចជាសត្វឈាមដែលគ្មានអ្នកគង្វាលអញ្ចឹងប៉ុន្តែយើងនិយាយថាខ្ញុំមិនមែនជាព្រះយេស៊ូវទេលោកពេត្រុសបានបញ្ចប់សម្បុររបស់គាត់នៅក្នុងពេត្រុសខ្សែទី1ថានៅទីបញ្ចប់ត្រូវមានចិត្តគំនិតតែមួយនិងរួមសុខទុក្ខជាមួយគ្នាត្រូវមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកដោយបងប្អូនបង្កើតមានចិត្តអាណិតមេត្តានិងសុភាពដោយពិចារណាអំពីព្រះបន្ទូលទាំងនេះខ្ញុំទទួលស្គាល់ពីទំនួលខុសត្រូវរបស់ខ្ញុំក្នុងការជួយដល់មនុស្សដែលរងការឈឺចាប់លោកអ្នកអាចគិតថាអើយមានមនុស្សឈឺចាប់ច្រើនណាស់នៅក្នុងលោកនេះខ្ញុំមិនអាចជួយពួកគេទាំងអស់គ្នាបានឡើយបាទខ្ញុំពិតជាយល់ស្របជាមួយចំណុចនេះប៉ុន្តែប្រសិនបើមានមនុស្សឈឺចាប់ម្នាក់បានដើរកាត់ជីវិតរបស់អ្នកដូចជាស្ត្រីម្នាក់ដែលធ្វើការជាមួយហើយស្វាមីរបស់នាងបានរត់ចោលឬក៏អ្នកជិតខាងរបស់អ្នកបាត់បង់ការងារឬក៏ប្អូនប្រុសម្នាក់នៅក្នុងក្រុមជំនុំរបស់អ្នកមានបញ្ហាដែលភរិយារបស់គាត់ទើបតែមរណភាពទៅជាដើមដូច្នេះតើអ្នកប្រុសអង្គុយស្ដាប់ពីអ្វីដែលគេនិយាយព្យាយាមយល់អារម្មណ៍ដែលគេមានហើយចាំជួយពួកគេនៅក្នុងគ្រាដែលគេត្រូវការដែរឬទេនេះហើយជាទីចាប់ផ្ដើមនៃចិត្តក្ដួលអាណិតគឺបានន័យថាទោះបីជាយើងមិនអាចជួយមនុស្ស 1,100 នាក់បានយ៉ាងហោចណាស់យើងក៏អាចចាប់ផ្ដើមជួយដល់មនុស្សម្នាក់បានដែរដែលកំពុងតែត្រូវការអ្វីមួយជាចាំបាច់សូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរម៉ាថាយជំពូក9ពីខ35ដល់ខ38អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org